សហគមន៍អេកូទេសចរកោះផ្ដៅជាកោះដែលមានភាពលេចធ្លោនិងប្លែកពីគេដោយសារវាស្ថិតនៅលើកោះរងាវដែលជាកោះដែលមានប្រវែងវែងរហូតដល់48គីឡូម៉ែត្រក្លាយជាកោះវែងជាងគេបំផុតតាមបណ្ដោយដងទន្លេមេគង្គក្នុងប្រទេសកម្ពុជា មុតកាំងភាពក្រៃអ្វីម្លេះទឹកដីក្រចេះវិញសេះចៅឆ្អិន កោះនេះមិនត្រឹមតែផ្ដល់នូវអារម្មណ៍ស្ងប់ស្ងាត់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងសម្បូរទៅដោយធនធានធម្មជាតិដូចជាសត្វផ្សោតទន្លេមេគង្គព្រៃឈើព្រែកអូរសត្វព្រៃសត្វស្លាបនិងត្រីជាច្រើនប្រភេទរបស់ទន្លេមេគង្គអ្វីដែលធ្វើឲ្យកោះនេះកាន់តែពិសេសគឺការរក្សាបានយ៉ាងខ្ជាប់ខ្ជួននូវរបៀបរស់នៅតាមបែបប្រពៃណីខ្មែររួមមានពិធីសែនព្រេនការប្រគំភ្លេងបុរាណនិងការសម្ដែងរបាំប្រពៃណីក្នុងតំបន់ មានទាំងផ្ទះស្នាក់រមនីស្នេហ៍ស្និទ្ធសូមបងអាណិតរំដួលក្រចេះ ទៅវត្តវិហារបុរាណរកកណ្ដាលតានត្រង់ខ្មាំងសល់ផ្លាំងក្នុងសុពកាលីរមណីយដ្ឋានមួយនេះសក្ការៈ ឱកាសឲ្យភ្ញៀវទេសចរក្លាយជាចំណែកមួយនៃជីវិតប្រចាំថ្ងៃរបស់សមាជិកក្នុងសហគមន៍តាមរយៈការចូលរួមសកម្មភាពយ៉ាងជិតស្និទ្ធដូចជាការធ្វើម្ហូបជាមួយអ្នកភូមិការដាំកូនឈើការសម្អាតបរិស្ថានការជិះកង់កម្សាន្តតាមភូមិការចិញ្ចឹមសត្វនិងសកម្មភាពដាំដុះផ្សេងៗលើសពីនេះសហគមន៍បានផ្ដោតលើការផលិតវត្ថុអនុស្សាវរីយ៍និងផលិតផលកែច្នៃផ្សេងៗដើម្បីលើកស្ទួយជីវភាពនិងរកចំណូលជូនសហគមន៍ដោយផ្ទាល់ការជិះទូកមើលទេសភាពទន្លេមេគង្គនិងសង្កេតមើលសត្វស្លាបនានាគួបផ្សំជាមួយការរស់នៅយ៉ាងសាមញ្ញក្នុងផ្ទះស្នាក់បានធ្វើឲ្យសហគមន៍ក្លាយជាតំបន់សក្តានុពលដ៏មានន័យមួយដែលផ្ដល់ឱកាសឲ្យភ្ញៀវទេសចរបានឃើញពីសម្រស់ធម្មជាតិនិងវប្បធម៌ដ៏រស់រវើករបស់ប្រជាពលរដ្ឋតាមដងមេគង្គដោយផ្ទាល់ភ្នែក ទៅវត្តសសមួយរយខ្ញុំអញធប់ថ្វាយក៏រំស្មោះស្ម័គ្របុត្រីព្រះច័ន្ទរាជាព្រះនាងវរភក្ត្រចេតីបញ្ជាក់ព្រះនាងក្រពុំឈូ រចេញដួងចិត្ត ទេ ទេស ច ច រ រទីសានល្អល្អទេសចរទៅមកឆ្លេកសាច់សសមរយជួយចិត្តនឹកក្នុង ស្អាតដូចពន្លកទន្លេបញ្ចមុខ